ជាតំបានរົບយន្ត pick up បាទគឺ Mazda ម៉ូតូ Honda Dream លុយសុទ្ធ5000ដុល្លារ800ដុល្លារ100ដុល្លារនិងរង្វាន់ជាច្រើនទៀតបាទជាយកនឹងធ្លាប់បៃកោយឡាយឲ្យត្រឡប់បាទចាំមើលឡាវចត្រាកណ្ដាលស្ដារស្ដារស្ដារមុខតាមបានឲ្យក្លឹបបោះខ្លួនឲ្យសិស្សប្អូនកោយឡាយបានឬក៏បានទៅជាលុយ10000ដុល្លារហើយថ្មីថ្មីតែគាត់អត់សម្រាកទេដោយសារគាត់មានឈ្មោះអញ្ចឹងគាត់មកវាយទៀតបាទមិនមែនថាគាត់ចង់បានលុយទៀតទេតែគាត់ដើម្បីក្លឹបរបស់គាត់ដើម្បីគ្រូរបស់គាត់ដើម្បីខ្លួនគាត់អញ្ចឹងគាត់មកខាត់មកវាយធម្មតាបាទគាត់អត់មានសុបាយចាយលុយអត់គិតការមកខាត់អត់គិតប្រកួតទេបើចត្រាក៏បាយកាភិបដល់ស៊ីហ្គេមដែរឆ្នាំនេះគាត់ចូលជំនួសតំណែងខុនឌីម៉ាបាទលេងគីឡូ63.5ភាសាតែគីឡូ60អត់មានចឹងចត្រាគាត់ជំនួសគុនឌីម៉ាតែម្ដងគាត់ស្ដាំមួយវិទ្យាយុទ្ធតែមើលថ្ងៃនេះគាត់ខាងក្រពីឡាវចត្រាវិទ្យាយុទ្ធងាកមើលបុកថាអេដូចឈុនបើគេអាវេងមួយថយផត់សិនបាញ់មករាឈ្នះបន្ទុគាត់ស្រីបានថយឈ្នះបន្ទុចាំមើលឡាវចត្រា3រូបនេះបាទខ្ញុំចូលចិត្តគាត់មែនតើបាទក្មេងៗតែគាត់តែឆាន់ជាក់ល្អការវឹកហាត់ទាំងការប្រកួតបាទគាត់ឆ្វេងរបស់ចត្រាបាទឆ្វេងម្ដាយរបស់ចត្រាអេចត្រាដូចជាអសរស្ទង់ប្រហែលតែចង់ផ្ដាច់ទឹកមួយឬក៏យ៉ាងម៉េចឆ្វេងរបស់ចត្រាពេញក្រៅមុខវិជ្ជាយុទ្ធមើលមុខយ៉ាងណាអីអាពេកនេះឈួនម៉េចគាត់ស្ដាំមិនតងឆ្វេងមួយទៀតបងតាប៉ាក់គ្នាទេដាក់ទៅ2បោចន្ទ្រាក្រោកនៅសង្វៀននេះទាត់លិចជុះបាទ2ប្រកួតនៅសង្វៀនស៊ីស៊ីផ្សេងកៅនេះស្ដាគុនក្រុងថែបស្ដាកឡាកោអេរ៉ង់មិនមើលឡៅចត្រាវិញទាត់ខាងក្រោមពីឡៅចត្រាចាយុទ្ធចេញមួយមួយទេទាត់ស្ដាំចាប់ជើងបានឆ្វេងអាយ៉ារាប់មួយសិនមិនងាយស្លាប់ទេណាវិទ្យាយុទ្ធចាំមើលថ្ងៃនេះសង្ស័យស្គាល់ហើយឡៅកត្រាក៏ពងរៀន kickboxing ច្រើនផងដៃជើងទាត់ថែមមួយទៀតអាយ៉ាប៉ះប្រដាប់ការពារវិទ្យាយុទ្ធថាអូយចាំហ៎ចេតនាសុំទាត្រៃទាត់ស្ដាប់សងឆ្វេងទៅវិញឆ្វេងទៅវិញចូលចាប់រៀបជាប់គុំចត្រាហើយក៏គុំចត្រាចាប់ទឹកទី1មិនសោះមានផ្សេងទេអាប់ដូចជាបើតាមខ្ញុំដឹងអត់ទាន់មានណាឲ្យគាត់ស្លាប់ទេគាត់ធ្លាប់ចាញ់ដែរធ្លាប់ចាញ់សួនចាន់នេះចាញ់ហ្នឹងចាញ់ផុតផាយទៀតក្រៅពីហ្នឹងគាត់ឈ្នះច្រើនតែមើលប៉ះជាមួយនឹងឡៅចត្រាវិញម្ដងមើលតាំងមួយវាក៏រឿងស្ទង់ហ่ะតាំងពីចត្រាចលោស្ដាំឆ្វេងទៅទាត់ស្ដាំសងបាត់ខាងក្រោយពីវិទ្យាយុទ្ធបៃអត់តចូលទេទាត់ស្ដាំទាត់ស្ដាំទាត់ស្ដាំពីវិទ្យាយុទ្ធទាត់មកទៀតអើវិញឡាចត្រាចូលអោបយ៉ាងតែកាយគាត់ឡាចត្រាផងដល់ចូលតិចតិចអោដាំម្ដាយរបស់ចត្រាដាំក្បាលឆ្វេងក្បាលចត្រាឆ្វេងមួយទៀតទាត់ពីខាងក្រោយវិទ្យាយុទ្ធទាត់ខែមួយទៀតវិទ្យាយុទ្ធបៃហៅស្ដាំហៅស្ដាំកោស្ដាំតរេអាឆ្វេងអត់ទាន់ចេញទេអស្ដាំទាត់ស្ដាំសងទាត់ខាងក្រោមទាត់ស្ដាំសងបៃស្ដាំពីវិទ្យាយុទ្ធអ
ដល់ចូលចាប់បោះជង្គង់ចត្រាទាស់ដៃគ្នាជាប់ទាស់ដៃគ្នាជាប់លោកអិនខេមរិនយេវេថយផត់ទាត់ស្ដាំសងពីវិជ្ជាយុទ្ធហៅអាស្ដាំពីចត្រាឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទបាត់ខាងក្រោមពីវិជ្ជាយុទ្ធឆ្វេងពីចត្រាវាយដោះថយមកកណ្ដាលតិចពីវិជ្ជាយុទ្ធទាត់ស្ដាំពីវិជ្ជាយុទ្ធទាត់ស្ដាំបានពីជើងខាក់ដោះឲ្យវាយស្ដាំទៀតអាយ៉ាត្រាថយចាច់តិចអត់តន់ចេញទេចត្រាដល់ចូលគាត់ស្ដាំពីវិជ្ជាយុទ្ធចត្រាពីយំដល់ចូលដល់ចូលចាប់អោបានហើយគុកចត្រាអត់គុកចត្រាគុកចត្រាទៀតបីជង្គង32វិជ្ជាយុទ្ធទឹកខាងក្រោមសងវេចត្រាវេស្ដាំសងមកតិចតិចត្រាត្រាដូចគ្នាអត់ដល់បានចូលទេចាប់ទឹកទី2ឬក៏ក្លាកោគុណខ្មែរយើងអស់ហាត់តែប្រឹងហាត់ហាត់ឲ្យដល់កម្រិតមួយតាខ្លាំងទៅយើងមើលឃើញដៃគូឬក៏ដៃគូវាយមកយើងនឹងលើសូវឈឺលើសូវធ្ងន់ណាវិជ្ជាយុទ្ធលេជើងច្រើនមែនតើអកុមារដល់គូជុលបាទគូជុលគឺបង្កើតអពុលលោកពីស្ដាប់វិញមាន3 6 12ទៅតូនេះចត្រាចូលលេងកែងវិញម្ដងចាប់ផ្លេមកបានគុំចត្រាយ៉ាយុទ្ធនេះពីប្រកួតចុងក្រោយគឺដួលបាក់កញ្ចក់ទឹក2ដួលកុយឡាយទឹក2បាច់មកចត្រាចត្រាអូយបាច់ឈុំមកជើងស្ដាំគាត់ស្ដាំមកទៀតគាត់ស្ដាំសងបាត់ខាងក្រោមមួយទៀតរបស់វិជ្ជាយុទ្ធវែងកិច្ចផត់ដល់ចូលគាត់ស្ដាំពីវិជ្ជាយុទ្ធតែគាត់មិនផ្លាប់ដែរចត្រានឹងក្តៅតិចហើយក្តៅតិចហើយបោះជង្គង់ពីចត្រាអូយហើយក៏ទាញទៅដោះលើចេញសិនដល់ចូលទៀតគាត់ឆ្វេងដល់ចេញជើងហើយចេញជើងហ่ะដល់ចូលទៀតគាត់ស្ដាំគាត់ស្ដាំរបស់វិជ្ជាយុទ្ធពីជើងអេត្រាដូចជាធូមតាំងអោខោស្ដាំមកម្ដាយគាត់ស្ដាំសងប្រាក់តុបពីវិជ្ជាយុទ្ធចូលចាក់ពីឡាវចត្រាឆ្វេងផត់ស្ដាំសងឲ្យវិញគុំចត្រាកែងបុកបែនតែណាកាច់ព្រួលដល់ចូលទៀតពីចត្រាគាត់ស្ដាំដល់វិជ្ជាយុទ្ធកែងមួយលោកផុតកែងស្ដាំពីចត្រាគាត់ស្ដាំពីវិជ្ជាយុទ្ធគាត់ស្ដាំវិជ្ជាយុទ្ធស្ដាំពីចត្រាលោកផុតកែងអុកទាញជង្គង់ចត្រាគាត់វេចត្រាកែងស្ដាំគាត់សងពីវិជ្ជាយុទ្ធខឹកមកជើងដាំចូលក្តារបុកចូលវិញបេះទាត់កែងជាប់ទាត់ពីចត្រាទាត់សងតាមផតវិជ្ជាយុទ្ធនឹងគូទៅវាយលេចលែងចង់ចង់ទៅមុខអីចត្រាគុំចត្រាទាត់ជង្គង់ជាប់បីចន្ទប់ទៀតហើយគាត់ស្ដាំគាត់ស្ដាំស្ដាប់តទៅវិញអូឆ្វេងអាជាស្រ័យចង់ទឹកទីមួយគាត់ឃើញគាត់ឃើញដូចលីងលំចឹងតាញ់មកក្រៅកែងផងដៃផងអត់សន្លប់ដើរបុករហូតពីសាយឈុនបាញ់មិនឈុតរៃបានផងបៃផងថយបៃថយវាយជើងផងលើផងអត់អីប
รอดีวิทยายุทธ์ปีเจอจัตราไก่ช่วยนะกระดามบางไอ้ตัวตัวซองไปตัวสนามไปสนามรอบวิทยายุทธ์ดำมวยเดียดจัตราตามกรุ๊ปเดือดมาดองตัวสนามมอเตอร์ช่วยวิทยาตราจะกุ้งจัตราไก่ไก่ออกเทียนจับตามไก่จัตราวิทยายุทธ์ตาโจเทียนช่วยถอยพอดรอดสนามวิทยายุทธ์จับปานไก่บกไก่เทียนจับกุ้งเทียนหูยบารังบักเกย์แม่เนี่ยไม่แต่จัตราก็ไว้อัศลบได้นะแต่ตอนตอนตะเกียบตามตัวจับกุ้งตัวจับกุ้งไอ้ยาโจเด็ดจัตราตัดน้ำช่วยตื้นตัดอาคารกราวิ่งไก่เบาะมวยโยบีเลียนลับพอดไก่เบาะมาโจตะลับอันปีเลียนปีโกจุลยังอยู่ๆกับชมาบานมวยมวยได้ทำไมขาดโจจับจัตราตัวจอมไก่จัตราโอ้ยเวยพอดสนามซองจับปานตุลจะคงเดียนเอาการอัดการอัดตุลจะคงเดียนทางเราเอาจากไทยสกัดเชิงมารอต้องอัดบ้าพยองกลางต่อไปจะยศปานจัตราสกัดเชิงอัดมีแต่บ้าพยองอัดตัวสนามอัดช่วยจะคงจัตราคงจะตราโอ้ยบาจะคงตอกไก่ไทยมวยเตียนเต้าอัดตัวจะคงคงจะตราเตียนเตียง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 ตอกเลยยังออกตัวเตียงดูแต่รองสามตัวเตียนเป็นจะตราตัวสนามจับเชิงบานเลยยังสั้นตัดตามซองไต่ตัวไปกุ้งจัตราไก่ออกล็อกเลยจริงจันตัดตามปีวิญญาณยศไปไปต่อไปต่อตะปูนเลยจับตะตีปูนได้ตาได้ตาเนี่ยเรื่องใจปราดเลยใส่กับรุนมาโดยทีนรีไอ้บ้าทีนรีไอ้แต่ปลาดังใจตอนได้เลยนะแม่นอันนี้ว่ากระทุ้ยดังในสลบนะแต่บัดตัดกับจันอาสาเมียนได้อาสาเมียนได้แต่ปลาไม้บ้าสองสายเนี่ยเนี่ยใจได้ประตูเดียท้ายบ้าตระกูลนี ตอดสนามจับเจือบานนะเนี่ยตอดกับจานนะตอดโจโก้ไอ้บานนะมาโดนตอดสนามไก่บ่ยอปีเลียนมือทำไปมอมบอมมันเต้าแถโจกระดาบกโจละเตียนช่วยพบตอดสนามโซ่กับเองตอดทางกระดาบมีจัตราตอดสนามโจจับออกตอดสนามโซ่มาตอดสนามซองช่วยลับพอดตามตะเตียตอดสนามปีวิทยายุทธไก่บอกจัตราโจจับเยยมีลูกยากระดาลจับจอบเรือไอการเรือไอการกงจัตราเยยมีลูกยากระดาลโจจัตราตรวจสนามไปวิทยายุทธ์ตรวจสนามจัตราจัตราโจไปหาสนามมวยจับตีงคอมาดอกไก่ออกกงเต็งๆกงเต็งๆมาได้มาวิทยายุทธ์ก่อนเสาโตจัตราตาโจตรวจสนามเวรลับพอด
ដោះវិចិត្រាដោះបានអត់កែងអុកដោះនេះក្បាច់ពួរឆ្លាន់ណាក្បាច់ពួរឆ្លាន់ឡៅចាត្រាឡៅចាត្រាពុកសំដាងអីបាទដល់លមូលបានហើយលមូលហ្នឹងលមូលអត់អត់អូយកែងអាយ៉ាដល់ពេលត្រូវចូលបើអត់ទាន់ត្រូវក៏ថយវិញមកម្ដាយទៀតលឺទៀតតាំទាត់ទៅវិញអោវិញអុកសងនិយាយចិត្រាកាច់ផ្ដួលតែម្ដងរត់ស្រាស្រាទៅលើចិត្រាចូលបោះចង្គង់មួយចិត្រាដាក់នេះតិចជាយុទ្ធកម្មវាយៗអត់បានដល់ទឹកឯងមើលដល់ធាក់ចូលមកជើងដាល់មុខទៀតតាត់ហ្នឹងក៏មិនទៅហ៊ានទាត់ចត្រាឆ្វេងចាប់ទឹកទី5ជ័យជំនះបើទៅលើកីឡាករបងគុលក្រហម